Thank you.
ានទៅថតខាងមុខវិញខាងនេះក៏បានដែរទេវតាពុំភាក្សាគ្នាហ៎ទេវតាពុំភាក្សាគ្នាលុយរៀងហ្នឹងគេដល់ទៅដាតដាក់អាស្អីគេបោះមេមានណាបោះមេមានហើយមេនេះដាក់ឈរ